បង្ហាញឈ្មោះបទចម្រៀងដំបូងរបស់លោកណូយវ៉ាណេតច្រៀងកាលពីឆ្នាំ1982ជាមួយអ្នកស្រីសោមសារឿនធ្លាប់ឈ្នះមេដាយទៀតដោយប្រិមិត្តបានស្គាល់រួចមកហើយលោកណូយវ៉ាណេតគឺជាសិល្បកររៀមច្បងមួយរូបដែលទទួលបានការស្រឡាញ់ចូលចិត្តពីបណ្ដាមហាជនគ្រប់ស្រទាប់វណ្ណៈព្រោះថាទឹកដមសម្លេងផ្អែមពីរោះរបស់លោកបានបំពេអារម្មណ៍ទស្សនិកជនឲ្យទទន់ទៅនឹងសំនៀងដ៏ពីរោះរណ្ដំចិត្តរបស់លោកមិនប្រែប្រួលឡើយណូយវ៉ាណេតបានបោះជំហានចូលប្រឡូកយ៉ាងពេញទំហឹងក្នុងវិស័យសិល្បៈអស់រយៈពេលជាង40ឆ្នាំមកហើយពោលគឺលោកចូលសិល្បៈតាំងពីអំឡុងឆ្នាំ1980មកកម្លេះតារាជើងចាស់រូបនេះបានទម្លាយថាបទចម្រៀងដំបូងរបស់លោកគឺមានចំណងជើងថាដើមថ្នោតជាបទ Original Song បកស្រាយរួមគ្នាជាមួយអ្នកស្រីសោមសារឿនក្នុងឆ្នាំ1982ហើយការនោះបទចម្រៀងនេះក៏បានប្រឡងទូទាំងប្រទេសឈ្នះបានមេដាយសំរឹទ្ធទៀតផងចាប់តាំងពីមានឈ្មោះល្បីការចំនួនឆ្នាំ80នោះមកតារារៀមច្បងណូយវ៉ាណេតបានបាច់សាច់ភាពល្បីល្បាញក្នុងស្រទាប់មហាជនយ៉ាងច្រើនក្រាស់ក្រែលដោយត្រូវបានទស្សនិកជនស្រឡាញ់ពេញចិត្តនៅទឹកដមសម្លេងផ្អែមពីរោះប្លែកពីគេក៏ដូចជាអត្ថន័យក្នុងបទចម្រៀងនីមួយដែលបានបំពេអារម្មណ៍អ្នកស្ដាប់ឲ្យលន្លង់លន្លោចស្ដាប់មិនចេះជិនណាយរមែកដល់បទចម្រៀងពីរោះរបស់ណូយវ៉ាណេតកាលពីពេលកន្លងទៅតារាជើងចាស់រូបនេះបានបង្ហើបឲ្យដឹងថាបើគិតចាប់តាំងពីលោកចូលប្រឡូកសិល្បៈដំបូងរហូតមកដល់បច្ចុប្បន្នលោកមានបទចម្រៀងផ្ទាល់ខ្លួនមិនក្រោម3000បទនោះទេដែលបទនីមួយសុទ្ធសឹងតែទទួលបានការគាំទ្រស្ដាប់និងពេញនិយមក្នុងស្រទាប់មហាជន